រាងកាយល្អស្រស់ថ្លាបានមកពីអ្វីដែលអ្នកពិសាទឹកសណ្តែកធម្មជាតិ Aerogol ជម្រើសកាន់តែប្រសើរ Aerogol ល្អសម្រាប់រាងកាយអ្នកកាហ្វេ Goros មានរសជាតិកាហ្វេក្រាស់ក្លិនឈ្ងុយជក់ចិត្តរសជាតិឆ្ងាញ់ផលិតផលពីប្រទេសសិង្ហបុរី Eland ប្រភពទឹករ៉ែធម្មជាតិដ៏អស្ចារ្យ pH 8.2 ល្អបំផុតសម្រាប់លោកអ្នកនំដំឡូង Master Potato រសជាតិនៃភាពរំភើបនិងស្រួយឆ្ងាញ់គ្រប់ចំណិនបកក្រហមជីមេអនុវត្តមុនទទួលទានចេកឆូកឡាតនិងអាយស្គ្រីមបានចំនួនតែ4ចានតែប៉ុណ្ណោះប៉ណ្ដឹងថាត្រូវលក្ខន្តិកៈឬមួយក៏ខុសយើងក៏មិនតាន់ដឹងអូចាដូច្នេះដល់ពេលវេលាក្រុមពសវិញម្ដងត្រៀមបាយបាយអូយក្រុមអើពណ៌សប្រឡងលើវិញ្ញាសាញ៉ាំចេកដូចបានជម្រាបជូនចឹងចេកមានច្រើនរសជាតិមានរសជាតិសូកូឡាមានរសជាតិអូនម៉ូនមានរសជាតិស្ត្រូប៊េរីចេកមានរសជាតិសាវម៉ាវអោអូនហើយគ្រាន់តែចេកសោះហេតុអីក៏អូនពិបាកលេបម៉េះប្រឹងលេបតើអូនគាត់មិនត្រឹមតែលេបទេគឺគាត់តាពីថែមទៀតផងអូហេចោះចេកអីក៏ឡាក់អីសសនអូចេកខ្ទិះហីអូមានចេកខ្ទិះទៀតពិតជាល្អមែនតែនហើយមានចេករួយដល់គោឬអត់ក្រុមបសបានចំនួន3បន្ទុកតើត្រូវកាត់បន្ទុកឬមួយមិនកាត់ចា
្រុមពសនឹងត្រូវកាត់មួយពិន្ទុចេញដោយសារក្នុងករណីចានទី1បងរាប់មិនទាន់បានចាប់ផ្ដើមបងរាប់ត្រឹម2គាត់ចាប់ផ្ដើមញ៉ាំបាត់ដូច្នេះយើងកាត់មួយពិន្ទុចោលតែម្ដងរីឯក្រុមពណ៌ក្រហមបាន4ពិន្ទុតើត្រូវកាត់ចេញឬមួយក៏មិនត្រូវកាត់បាទទេបងខ្លួនឯងបាទក្រុមពណ៌ក្រហមនឹងត្រូវមិនកាត់ផ្ដល់ជូន500,000រៀលចាបានន័យថាក្រុមពណ៌ក្រហមត្រឹមត្រូវទៅតាមលក្ខន្តិកៈគឺមិនខុសលក្ខន្តិកៈទេអូខេរីឯក្រុមពណ៌សនៅក្នុងវិញ្ញាសាទី2នេះទទួលបាន0រៀលអូអូចាវីអូវេឡូស្មីអានយើងនិយាយទៅខ្ញុំថោឲ្យខ្ញុំឃើញដុតមុខស្រាក់សោះបានហើយអស់ជំនួយឯតែមកជំនួយឯតែអស់ជំនួយឯតែអស់ជំនួយចាំក្បួនទៀតអូខេជួយមេវគ្គក្រោយអនុញ្ញាតសម្រាប់មួយផ្លែសិន